ស្រែនេះគឺជាស្រែដែលខ្ញុំព្រោះមួយកន្លែងមួយកន្លែងនេះគឺខ្ញុំព្រោះចុងក្រោយហើយបងប្អូនព្រោះបង្ហើយដៃបងប្អូនបាទស្រែនេះគឺស្រែនៅឆ្ងាយពីផ្ទះខ្ញុំណាចម្ងាយប្រហែលជាជិត10គីឡូដែរដែរបងប្អូនបាទនៅជិតភូមិគេបងប្អូនបាទមើលទៅឃើញផ្ទះដំបូលក្រហមក្រហមសសបងប្អូនភូមិគេទេមិនមែនភូមិខ្ញុំទេបងប្អូនបាទហើយរើសគោយន្ត2បងប្អូនបាទ គោយន្តមួយគឺជាគោយន្តរបស់ម៉ែហើយមួយទៀតគឺគោយន្តរបស់ខ្ញុំបងប្អូនបាទរើសទៅលឿនគោយន្តពីរអញ្ចឹងបងប្អូនបាទធ្វើម៉េចទេអ្នកស្រែបងប្អូនអើយឆ្នាំនេះធ្វើទៅមិនដេញជាបានដើមបានចុងចំណេញឬយ៉ាងណាទេបងប្អូនបាទគ្រាន់តែមកសុទ្ធលឹងថ្លៃអញ្ចឹងជួលត្រាក់ទ័រមកភ្ជួរក៏ថ្លៃទៅតាមមកសុទ្ធដែរបងប្អូនបាទមកសុទ្ធគឺ1លីត្រជាង ជាង5000រៀលហើយបងប្អូនជិត6000ហើយបងប្អូនអើយបើថ្លៃយ៉ាងនេះហើយត្រាក់ទឿភ្ជួមក្នុង1ហិកតាបងប្អូនបាទ8ដល់10ម៉ឺនទៅ20ម៉ឺនបងប្អូនបាទ8ដល់10ម៉ឺនទៅ20ម៉ឺនរៀលថ្លៃណា។